អ្នកពេទ្យដែលដំណណៈការជំងឺឆ្លងដល់ការសហគមន៍ COVID-19 បាននិយាយអាយុជីវិតប្រជាពលរដ្ឋទូទាំងពិភពលោកបានធ្វើឲ្យប្រមុខរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជំរុញឲ្យមានការយកចិត្តទុកដាក់លើសហគមន៍និងប្រជាពលរដ្ឋឲ្យចូលរួមការពីទប់ស្កាត់ការរីករាលដាលជំងឺ19នេះ ជាស្ដែងគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំក៏បានធ្វើការផ្សព្វផ្សាយហើយនាំដល់អតីតយុទ្ធជនការពីតុស្កាត់ការទីលាលជំងឺកូវីដ19ហើយអតីតយុទ្ធជនទាំងអស់ត្រូវលៀងដៃនឹងសប៊ូពេលនៅផ្ទះ ឬលៀងដៃនឹងអកលនៅពេលដែលចូលក្នុងចំណោមមហាជនហូបស្អាតផឹកស្អាតធូរនៅស្អាតសម្អាតប Ạ យឋានជុំវិញកន្លែងរស់នៅដើម្បីបញ្ចៀសជំងឺព្រិមសែងនៅក្នុងកិច្ចប្រជុំនេះផងដែរនៅក្នុងស្ម័គ្រដីគណៈកម្មការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំបានបដញ្ញាចោះស្្រាវជ្រាវជេស្តែងចំពោះអតីតយុទ្ធជនដែលគ្មានដីគ្មានផ្ទះពិតប្រកប ដោយយោងតាមប័ណ្ណបញ្ជារបស់អាយ៉ីដាំទេរ៉ាត់រដ្ឋមន្ត្រីគុនគីមអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាដើម្បីត្រៀមរៀបចំទីកាំងដីនេះសាំងសុងផ្ទេរជូនអតីតយុទ្ធជននៅក្នុងខ័ណ្ឌកំពង់ធំចំនួន200គ្រួសារដែលជាដីសម្បទានសង្គមសេដ្ឋកិច្ចកិច្ចប្រជុំនេះត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី23ខែមីនាឆ្នាំ2020 ដែលមានការអញ្ជើញចូលរួមពីសមាជិកប្រធានស മിതി សកលគមការកិច្ចនងក្រុមលេខាធិការដ្ឋានសមាគមអតីតយុទ្ធជនព្រមទាំងប្រធានគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តក្រុងយ៉ាង9ចូលរួមនៅក្នុងឱកាសនេះផងដែរឯកឧត្តមបណ្ឌិតភ្នៃតូសោមសុនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំក៏បានវចាកថាក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណងនិងគណៈកម្មការសម្បទានដីសកលគមការកិច្ចផ្នែកជាតិបានចេញលិខិតលេខ763ចុះថ្ងៃទី18ខែមវិ ពន្វៃជួនតោកអភិបាលខេត្តកំពង់ធំ ដ you know, ែលជាប so, right ្រធានគិត្តយុធសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំនិងជាប្រធានគណៈកម្មការធៀបចំដីសម្បាធិសង្គមវិក្ឆិកស្ថិតនៅឃុំគយាស្រុកសន្ទុកខេត្តកំពង់ធំដើម្បីត្រៀមរៀបចំសាងសង់ផ្ទះជូនអតីតយុទ្ធជនឯកឧត្តមឧត្តមសេនីយ៍ទោស ாம் សុនបានបញ្ជាក់ថាសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាដែលសម្ដេចគនិច្ឆការតែងតែគិតគូរដល់ជីវភាពរស់នៅរបស់បងប្អូនអតីតយុទ្ធជនដែលគ្មានដីគ្មានផ្ទះ ជាការតបស្នងសងគុណនៅគន់បំណាច់ចំណងមោកដែលបានបោជាសាច់ស្រស់ជាស្រស់ដើម្បីបពហេតប្រតិជាតិតស៊ូលះបង់គ្រប់សពបែបយ៉ាងដើម្បីបដូរយកសន្តិភាពរហូតមកដល់ពេលនេះបមកគ្មានអតីតយុទ្ធជនទេក៏គ្មានសន្តិភាពក្នុងពេលនេះផងដែរសម្ដេចម ந்த ើរបស់បងប្អូនណាជាម្នាក់នឹងឡើយនិងកំពុងតែជំរុញឲ្យមានការដោះស្រាយជីវត្តន្តផងដែរចំពោះអតីតយុទ្ធជននៅសល់ខេត្តកំពង់ធំខ្ញុំបុណ្យកាធ្វើសេចក្តីរីកា